ដែលបងប្អូនអរគ្នាថ្ងៃនេះជួបខ្ញុំម្ដងទៀតហើយយើងនឹងរៀនជាមួយនឹងគ្នាមេរៀនជាបន្តទៀតគឺយើងរៀនខ្លែមបាត់ជាចង្វាក់រាំវង់តែម្ដងកាលពីមេរៀនមុនយើងបានរៀនជាមួយនឹងគ្នាអំពីការអកអកជឿតកទៅតាមចង្វាក់រាំវង់ថ្ងៃនេះខ្ញុំនឹងអនុវត្តជាក់ស្ដែងនៅបាត់ចម្រៀងមួយបាត់ដែលមានចំណងជើងថាចំបៃសេរីសុផនអញ្ចឹងនៅក្នុងទំព័រលេខ11សភើខ្លែមភាគទី2បងប្អូនណាដែលមានសភើខ្លែមភាគទី2ហើយបងប្អូនគ្នាអាចបើកទំព័រលេខ11មកហើយខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់សភើនេះគឺងាយស្រួលមែនទែនក្នុងការដែលបងប្អូនទាំងនេះចាប់រៀនខ្លែមពេលបងប្អូនទាំងនេះចេះលេងមេឡូឌីពេលចេះលេងអាកោស្កេលអីហើយស្ទាត់អីហើយបងប្អូនទាំងនេះត្រូវចេះវិធីមួយទៀតគឺយើងលេងឲ្យពីច្រៀងតើកន្លែងណាយើងលេងយ៉ាងម៉េចកន្លែងនោះយើងអកអាកោជឿតអាកោយ៉ាងម៉េចអីជាដើមអញ្ចឹងខ្ញុំនឹងធ្វើការលម្អិតនៅក្នុងមេរៀននៅក្នុងថ្ងៃនេះសម្រាប់បတ်ចំបៃសេរីសុភ័ណ្ឌសម្រាប់បတ်នៅក្នុងថ្ងៃនេះយើងលេងនៅក្នុងតង់រ៉េជាចង្វាក់រោមវងតំពោ135អញ្ចឹងបងប្អូនទាំងគ្នាតង់រ៉េបងប្អូនទាំងគ្នាមានស្គាល់ពីឈ្មោះថាហ្វាហើយនឹងដូអញ្ចឹងយូរ៉ូស្កេរ៉េរ៉េមីហ្វាសូឡាស៊ីដូរ៉េអញ្ចឹងថយក្រោយទៅមុខថយក្រោយមករ៉េស្កេរ៉េម្ដងទៀតសម្រាប់អាកោនៅក្នុងថ្ងៃនេះវិញមានអាកោនៅក្នុងតង់រ៉េយ៉ាងច្រើនដែរមានអាកោទី1រ៉េទី2ស៊ីមីណារ៉េនៅស៊ីមីណាជិតគ្នាណារ៉េស៊ីមីណាទី3សល4ឡា5ប៊ីមីណាអូខេចាំម្ដងទៀតរ៉េស៊ីមីណាសលប៊ីមីណាហ្នឹងអាកោឡាគឺជាអាកោដែលយើងត្រូវលេងជាមួយនឹងគ្នាអញ្ចឹងបងប្អូនទាំងនេះចាប់អាកោឲ្យស្ទាត់រ៉េស៊ីមីណាសល់មីមីណាអាកោឡាអូខេកុំអត់ខាពេលយូរយើងទៅជាមួយនឹងគ្នាសម្រាប់អង់ត្រូបងប្អូនទាំងនេះយើងលេងអង់ត្រូគឺយើងចេញពីក្របហ្វាអូខេយើងចេញពីហ្វាឡាស៊ីរ៉េហ្វាឡាស៊ីឡាស៊ីរ៉េឡាហើយយើងខ្លាំโอเคจังมาทีฮะคือจับดำจริงถ้ามันได้เคยสมยังอาจอ้ออากอตามเมรินมวนคือยังอ้อ1 2 and 3 play strongអូជីពីសៃដល់កន្លែងនេះមានខ្លែមមួយគឺយើងអោតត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 អោជាកោស៊ីមីណាតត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 អូនគឺជាចំបៃអើយសេរីសោផនតាំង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 អូខេតែថប់ថយចេញទៅអើអើយថប់ថយចេញទៅអើយបងកុំប្រកាន់តាំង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 ហើយនេះគឺយើងខ្លែមមួយទៀតប្រកាន់មានខ្លែមមួយទៀតគឺរ៉េហ្វាមីហ្វាឡាមីកាន់តែប្រយ័ត្នប្រពន្ធតែប្រយ័ត្នប្រពន្ធបងមកតនអីលើអានេះអកករ៉េខំហើយណាបើរ៉េខំហើយណាបើរ៉េស៊ីឡាហ្វាអូនយាយមិនត្រូវណាកំពិតបងនៅកំឡងទេ Amen. Gentlemen melody. La, fa,
fa mi re la fa la fa mi re ចេះចឹងលេងដែរឥឡូវខ្ញុំច្រៀងអឺថាមិនដែលឃើញសងស្រីស្រងដូចជាពីស័យអូនគឺជាចំបៃអើយសេរីសោភ័ណ្ឌថយចេញទៅអើយតែកាប់ថយចេញទៅអើយអូនកុំប្រកាន់អូខេណែប្រយ័ត្នប្រពន្ធណែប្រយ័ត្នប្រពន្ធបងមិនតន់អីឡើយហងហើយណាបើអូននិយាយមិនត្រូវណែក៏ប៉ិនបងនៅក្នុងឡងទេហើយយើងលេខ3ដងណាគឺជ្រៀងមាន3ឃ្លាពេលជ្រៀង3ដងហើយគឺយើងថតយើងនឹងលេងជាមួយគ្នាអំពីភ្លេងចោលភ្លេងចោលកដាលរបស់គេគឺយើងលេងមេឡូឌីតំតំតតារារារតំតារារានតំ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 ជាភ្លេងចោលបងប្អូនគ្នាភ្លេងចោលគឺលេងមេឡូឌីនឹងឯងហើយសម្រាប់ភ្លេងចាប់របស់គេវិញយើងលេងតំតារ៉ាតំតតារ៉ារំតំតតារ៉ារំតំតារ៉ារ៉ារ៉ារំនេះភ្លេងចាប់ម្ដងទៀតតំតតារ៉ារំតំតតារ៉ារំតំតារ៉ារ៉ារ៉ារំអូខេនេះជាភ្លេងចាប់អញ្ចឹងអឺខ្ញុំមិនចង់ឲ្យស៊ីពេលយូរទេបងប្អូនទាំងគ្នាអាចមើលតាមណោតបន្ថែមទៀតខ្ញុំនឹងលេងតែម្ដង